ជីវិតចាស់ជរាពីរអ្នកបងប្អូនជួបភាពខ្វះខាតសុំក្តីមេត្តាពីសប្បុរសជនលោកយាយខឹមសារឿនអាយុ85ឆ្នាំចាស់ជរារស់នៅភូមិចំបក់ពីមសង្កាត់សង្ខក្រុងស្វាយរៀងដោយជីវភាពខ្វះខាតតស៊ូដាក់បេះបន្លែកំពីងពួយស្លឹកបាសស្លឹកដំឡូងឈើត្រាវនិងម្អមយកមកលក់នៅផ្សារក្រមួនស្ថិតនៅភូមិរោងបន្លែសង្កាត់ស្វាយរៀងក្រុងស្វាយរៀងជួបជាមួយអ្នកសារព័ត៌មានលោកយាយខឹមសារឿនបានប្រាប់នៅព្រឹកថ្ងៃទី27ខែឧសភាឆ្នាំ2024នេះថាលោកយាយមានអាយុ85ឆ្នាំហើយជរាភ្លេចមុខភ្លេចក្រោយបាត់ការចងចាំច្រើនហើយសប្តាហ៍ថ្ងៃមានប្អូនស្រីម្នាក់ឈ្មោះខឹមសរុនអាយុ83ឆ្នាំក្រមុំចាស់ជរាពិការវង្វេងស្មារតីរស់នៅក្នុងបន្ទុកលោកយាយនិយាយទាំងទឹកមុខក្រៀមក្រំថាកាលពីសង្គមគាត់រស់នៅក្នុងភូមិបាក់រណោះឃុំសង្ខស្រុកស្វាយទាបជាគ្រួសារមួយមានទ្រព្យមធ្យមគាត់មានកូនស្រីម្នាក់រស់នៅយ៉ាងសុខសាន្តលុះដល់សម័យសង្គ្រាមត្រូវបានខ្មែរក្រហមចម្លៀសទៅភូមិចំបក់ពីមឃុំសង្ខគាត់ក៏ត្រូវបែកពីប្តីដីឈ្មោះទូចសមុទ្រធ្វើជីវពលហើយក្រោយមកលោកយាយនិងប្អូនស្រីនិងកូនស្រីត្រូវគេចម្លៀសចេញពីភូមិចំបក់ពីមទៅរស់នៅក្នុងខេត្តព្រៃវែងលុះក្រោយថ្ងៃរំដោះ7មករា1979បាននាំគ្នាត្រឡប់មករស់នៅក្នុងភូមិចំបក់ពីមវិញក៏ដឹងដំណឹងថាប្តីគាត់បានស្លាប់ក្នុងរបបប៉ុលពតគាត់រស់នៅ3នាក់បងប្អូនបង្កើតនិងកូនស្រីក្រោយមកបានរៀបការកូនស្រីឲ្យមានប្តីក៏ប៉ុន្តែជាអកុសលកូនស្រីឈឺវង្វេងស្មារតីជួបការលំបាកក្នុងជីវភាពសប្តាហ៍កូនស្រីនៅក្បែរផ្ទះដែរតែមិនអាចពឹងពាក់បានទេព្រោះក្រីក្រដែរលោកយាយរស់នៅតែពីអ្នកបងប្អូនរកស៊ីចិញ្ចឹមប្អូនក៏ប៉ុន្តែប៉ុន្មានឆ្នាំចុងក្រោយនេះគាត់កាន់តែចាស់ជរាដាំដំណាំលែងកើតដើរបេះបន្លែក្នុងភូមិនិងតាមវាលស្រែតាមទួលពាសវាលពាសកាលបានយកមកលក់ក្រាន់ទិញអង្គរនិងទិញម្ហូបទទួលទានប្រចាំថ្ងៃបច្ចុប្បន្នគឺបេះបន្លែមិនបានច្រើនទេគឺដើរបេះបោច2-3ថ្ងៃទើបបានបន្លែមកលក់ម្ដងបាន10,000រៀលជួនកាលគេឲ្យផងបាន15,000រៀលមិនអាចគ្រប់គងជីវភាពបានទេគាត់ធ្ងោររងំថាជួនកាលលក់អត់ដាច់ត្រូវអត់លុយទិញអង្គរឬទិញម្ហូបក៏មានជួនកាលអ្នកចិត្តខាងគេឲ្យបាយឲ្យម្ហូបក្រាន់ពិសាពីអ្នកបងប្អូនដូច្នេះមានតែម្រាមដៃ10សំពះសប្បុរសជនសុំក្តីមេត្តាជួយឧបត្ថម្ភជាអង្គរឬមហូបបានគុតគងជីវភាពនៅជីវិតចុងក្រោយគាត់និយាយទាំងរអាក់រអួលថាសប្តាហ៍ថ្ងៃឃ្លានគុយទាវណាស់ចង់ហូបមហូបសាច់ជ្រូកសាច់គោក៏ប៉ុន្តែបើបានហូបមិនដឹងថាហូបបានឬយ៉ាងណាទេដោយគាត់បាក់ថ្មិញអស់ហើយគាត់ថាជាច្រើនឆ្នាំហើយមិនដែលបានហូបទេដោយគ្មានលុយទិញលីរលោងមានស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានแคมเปญน้ำปอจิตสะอาดเผาจูบบานอยู่